នមោតស្សៈភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមត្ថរតនតយស្សៈខ្ញុំបកណាសូមនមស្ការក្រាបថ្វាយបង្គំចំពោះប្រជុំ3នៃបត្រៃរតដែលមានពុទ្ធរតន1ធម្មរតន1សង្ឃរតន1ដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាដល់ក្រៃលែងមកលើសូមក្រាបថ្វាយបង្គំចំពោះសម្តេចព្រះសង្ឃរាជទាំងពីរគណៈសម្តេចព្រះសង្ឃនយោសម្តេចព្រះសង្ឃនយោរងព្រះមន្ត្រីសង្ឃគ្រប់គ្រប់ឋានានុក្រមទាំងអស់ដោយសេចក្តីជ្រះថ្លាគ្រប់កោតក្រែងសពសពកាលមកលើសូមចម្រើនពរដល់សម្តេចត្រង់ឯកឧត្តមលោកជំទាវអ្នកអុកញ៉ាលោកអុកញ៉ាលោកតាលោកយាយពុទ្ធបរិស័ទក្មេងចាស់ប្រុសស្រីគ្រប់រូបគ្រប់វ័យគ្រប់គ្នាទាំងអស់ដោយសេចក្តីរាប់អាននិងដោយសេចក្តីនឹករលឹកដែលយ៉ាងជ្រាលជ្រៅពីអង្គខ្ញុំកណាអាត្មាភាពនៅក្នុងវេលារសៀលល្ងាចនេះបកតាគុណចាស់គ្រប់ព្រះអង្គញាតិញោមស្រីប្រុសទាំងឡាយកំពុងតែតាមដានព្រះសន្តាប់និងស្ដាប់នៅកម្មវិធីធម្មមរតកដែលផ្សាយដោយអង្គខ្ញុំកណាអាត្មាភាពភិក្ខុធម្មរកិតោកុងសំអឿនដែលផ្សាយចេញអំពីស្ថានីយវិទ្យុអប្សរា FM 99.00 នៅក្នុងវេលាថ្ងៃនេះគឺថ្ងៃសុក្រខែវិច្ឆិកាឆ្នាំ2017ត្រូវនឹងថ្ងៃ14រោចខែកដឹកឆ្នាំរកានៅប្រសាពុទ្ធសករាជ2561មុននឹងលើកឡើងយកនៅពធទេសនាមកប្រកាសសម្ដែងសូមថ្លែងអំណរគុណដល់ឧបាសិកាឈាវនាងនិងឧបាសិកានងហេងដែលបានចូលផ្សាយវធជាមួយអង្គខ្ញុំកណ្ដាអាត្មភាពឧបាសិកាឈាវនាង$10ឧបាសិកានងហេង$10ក្នុងមួយខែហើយថ្លែងអំណរគុណដល់ឧបាសិកាណាដានីក៏បានទុកដាក់ប្រាក់ផ្សាយវធបូជាវធហ្នឹង$50ផងដែរថ្លែងអំណរគុណដល់ញោមស្រីបាសិកាជាវឡាយបាសិកាស្រួបាសិកាមេតហើយនឹងបងស្រីមុំប្រមួយលើដោយឧបាសិកាទាំងឡាយទាំងពួងដែលកំពុងតែបានស្ដាប់ឮនៅសំឡេងពធនារសៀលពេលនេះឮដល់ណាផ្ញើចិត្តដល់នឹងញាតិញោមនឹងឲ្យតអ្នកបានឮគឺអាត្មភាពនឹងផ្ញើចិត្តនិតផងពីភិក្ខុកំឡោះមួយអង្គដល់សែនកំសត់
តរាល់ថ្ងៃហ្នឹងកំសត់ណាស់ញោមកត់មួយហ្នឹងនៅតែម្អងឯងពីអ្នកឆ្មាឆ្មាហ្នឹងឆ្មាឈ្មោះទៅទៀតបានវាហ្នឹងហើយគាត់បលែងលេងរាល់ថ្ងៃហ្នឹងបើហើយណាកំសត់ហ្នឹងវាច្រើនរឿងណាញោមកំសត់ធម៌ដែលព្រះអង្គសម្ដែងថាសត្វលោកដែលកើតមកក្នុងអោខេជនីនេះនៅក្នុងឋានមនុស្សក្តីក្នុងកំណើតទេវតាក្នុងកំណើតព្រំក្តីសត្វតែជាអ្នកដល់នៅភាពកំសត់ទុរគតអានឹងមិនកំសត់តែភិក្ខុគង់សំអឿនទេណាញាតិញោមមែនកំសត់តែវិខោកំឡោះគង់សំអឿនទេមិនម៉ាយមិនម៉ាយមួយចំនួនហ្នឹងក៏កំសត់ដែរហើយអ្នកមានប្តីមានប្រពន្ធមួយចំនួនហ្នឹងក៏កំសត់ដែរយាយតាឯកឧត្តមលោកអុកញ៉ាអ្នកអុកញ៉ាមួយចំនួនហ្នឹងក៏កំសត់ដែរអាម៉េចបានលោកហ្នឹងថាអ្នកទាំងអស់នោះកំសត់កំសត់ហ្នឹងនៅត្រង់ទៅថាកំសត់ដោយជារីកំសត់ដោយព្យាធិកំសត់ដោយមរណៈគេនេះកំសត់ដោយការព្រាត់ប្រាសចាកនៅវត្ថុដែលជាទីស្រឡាញ់ជាទីពេញចិត្តហ្នឹងភាពកំសត់ញាតិញោមភាពកំសត់នៅកន្លែងហ្នឹងហើយម្នាក់ៗហ្នឹងគឺថាគ្រប់ត្រូវណារឿងកំសត់ហ្នឹងម្នាក់ៗហ្នឹងដូចថាកំសត់តែតែឯងអញ្ចឹងអូយថ្ងៃនេះខ្ញុំធុញថប់ណាស់ចង់ទៅទៅបួសអូយខ្ញុំកំសត់អ្វីក៏កំសត់ម្លេះជាតិនេះកំសត់អីទៅតែឯងនោះមនុស្សមកកោដឹកនេះគេមិនកំសត់ទេអីអ្នកណាមិនកំសត់ឃើញទេអ្នកណាមិនកំសត់មើលញាតិញោមថាមើលដែលមានជីវិតប្រព្រឹត្តទៅនៅក្នុងឋានមនុស្សនៅក្នុងឋានកណ្ដាលនេះរហូតដល់ឋានទេវតាទៅទៀតត្រូវជួបប្រសពនៅការសរសើរការនិន្ទាសោកទុក្ខលៀបយួសឃើញទេមានលៀបអត់លៀបហើយដែលថាកំសត់ហ្នឹងកំសត់នៅត្រង់អីកំសត់នៅត្រង់អត់លៀបកំសត់នៅត្រង់ដែលថាវាចេះតែមានសេចក្តីទុកតាមផ្លូវកាយផ្លូវចិត្តឃើញទេហ្នឹងកំសត់ហើយហើយសួរតែអ្នកណាមួយមិនកំសត់មើលញាតិញោមពុទ្ធបរិស័ទលោកតាលោកយាយដែលស្ដាប់ឮនឹងពិចារណាមើលតើអ្នកណាមួយមិនកំសត់ណាគឺអត់មានអ្នកណាមួយថាមិនកំសត់ទេមានដល់វិឡានៅផ្ទះ3 4 10 20ជាន់ក៏ដោយដាក់សិតតែម៉ាស៊ីនត្រជាក់3 4គ្រឿងក្នុងបន្ទប់ក៏ដោយតែចិត្តនឹងវាមិនព្រមល្មមជាមួយវត្ថុទាំងអស់នោះតែចិត្តនឹងវានៅតែត្រូវការនៅតែទោះយ៉ាងនេះទោះយ៉ាងនោះកំសត់ហើយមែនទេញាតិញោមឃើញទេមានប្តីមានប្រពន្ធប្រពន្ធមិនត្រូវចិត្តឃើញទេ
ហាយឲ្យលិចហាយឲ្យកើតសុបាយចិត្តទៅរួចទេញាតិញោមអាហ្នឹងទោះបីថាមានលុយកាក់ច្រើនសបោហោហៀក៏នៅតែក្តៅកកុកហ្នឹងកំសត់ណាកន្លែងហ្នឹងកំសត់ហើយទោះបីថាមានឡានជិះមានលុយចាយមានផ្ទះនៅវិឡានៅមានម៉ាស៊ីនត្រជាក់ក៏ដោយក្តៅកកុកហ្មងពេលហ្នឹងស្វាមីក៏ដូចគ្នាភរិយាក៏ដូចគ្នាការរស់នៅហ្នឹងមានមិនមានការប្រោះបណៃដល់គ្នានឹងគ្នាគឺកំសត់ហ្នឹងគ្រាន់តែអាត្មាភាពលើកឡើងនិយាយពាក្យថាកំសត់មួយម៉ាត់ហ្នឹងកុំឲ្យញាតិញោមគិតថាកំសត់តែខ្លួនឯងសត្វតកក់ត្រង់អើយហេតុអ្វីក៏ព្រំលិខិតអ្នកអយុត្តិធម៌ម្លេះធ្វើបាបខ្ញុំអីក៏ធ្វើបាបយ៉ាងនេះខ្ញុំដល់នៅភាពកំសត់មិនក៏មើលមិនឃើញហេតុទេអ្នកដតីទៀតនោះយ៉ាងម៉េចទៅដែរមែនតែពុតបរិស័ទឯណាវាមានអ្នកដែលកំសត់ច្រើនណាស់មើលអ្នកណាកំសត់ជាងពនាងបដាចាញាតិញោមមើលពិចារណាមើលហ្នឹងអាអាត្មាភាពនិយាយអញ្ចឹងគិតមើលញាតិញោមធ្លាប់ស្ដាប់រឿងឬក៏ថាធ្លាប់ទស្សនានៅខ្សែភាពយន្តដែលខ្មែរយើងសម្ដែងរឿងនាងបដាចារឿងហ្នឹងរឿងពិតណាសម័យព្រះដែលព្រះអង្គគង់នៅញាតិញោមពុទ្ធបរិស័ទប្រុសស្រីទាំងឡាយព្រះអង្គគង់នៅពនាងបដាចាហ្នឹងមានភាពកំសត់ក្រៃលែងណាបើនិយាយអំពីរឿងកំសត់សម័យនោះគ្មានអ្នកណាកំសត់ដោយពនាងបដាចាទេហើយយើងសម័យនេះមានណាមានទៅកំសត់ដោយនាងបដាចាឯណាអស់របត់តែប្តីមានស្រីហ្នឹងហ្នឹងក៏មិនកំសត់ដោយនាងបដាចាអីញាតិញោមនាងបដាចាប្តីស្លាប់ស្លាប់ដោយសារអីមិនមែនស្លាប់ដោយជំងឺរោគាពៀតធម្មតាឯណាស្លាប់ដោយពោះចឹកញាតិញោមកំសត់ប្រប៉ណ្ណាទៅទាំងយើងទាំងគេដែលប្តីជាទីស្រឡាញ់គួរប្រោះប្រានហើយស្រាប់ត្រូវស្លាប់ដោយពោះវែកចឹកស្លាប់ទៅណាដល់ពេលនឹងនាងដឹងថាប្តីស្លាប់នឹងថាអណិតប្តីអើយអណិតយំសោកបោកខ្លួនហើយនាំកូនពីរកូនបងនិងកូនប្អូននឹងមករកជីតានៅក្រុងសាវត្ថីឯនេះធ្វើដំណើរមកមានអីមកដល់វាត្រូវឆ្លងទឹកស្ទឹងអចិរវតីហ្នឹងកូនបងនោះត្រូវទឹកហ្នឹងវាគួចបន្លិចយកទៅបាត់ទៅហើយកូនប្អូនត្រូវសັດឆាបយកទៅបាត់នាងកើតទុកប្រប៉ុណ្ណាទៅកំសត់ប្រប៉ុណ្ណាទៅញាតិញោមកំសត់ខ្លាំងខ្លាក្រៃលែងណាស់ពុទ្ធបរិស័ទប្រុសស្រីទាំងឡាយកំសត់សែនកំសត់ណាស់ប៉ណ្ណឹងមកហើយអស់អីជាទីពឹងណាប្តីក៏ស្លាប់កូនបងកូនប្អូន
កូនច្បងកូនបើក៏ត្រូវស្លាប់ធ្វើដំណើរមកដល់ក្រុងសាវត្តីដឹងដំណឹងថាឪពុកម្ដាយស្លាប់ទៅទៀតបងប្រុសជាទីស្រឡាញ់នឹងស្លាប់ដែរឃើញទេសួរគេសួរឯងទៅអ្នកចិត្តខាងហ្នឹងគេប្រាប់ថាអូទៅសួរអីលោកសិទ្ធិនុងនោះនាងបដាចាសួររកឈ្មោះឪពុកម្ដាយខ្លួនណាមិនតើគាត់សុខសប្បាយជាដែរឬទេអ្នកដំណើរហ្នឹងគេប្រាប់ថាហេនាងចូលលើកទុកសិនចុះរឿងតកោលោកសិទ្ធិហ្នឹងបាយចាំសួរទេបើនាងចង់សួរសួររឿងអីផ្សេងទៀតសួរទៅអត់ទេខ្ញុំអត់ចង់ដឹងរឿងរ៉ាវណាទៀតទេខ្ញុំចង់ដឹងតែតកោលោកសិទ្ធិហ្នឹងឯងគាត់សុខសប្បាយអត់អ្នកធ្វើដំណើរហ្នឹងគេប្រាប់នាងឲ្យនាងនាងដឹងទេយប់មិញហ្នឹងភ្លៀងធំភ្លៀងមកមេយ៉ាងធំនាងដឹងអត់បាននាងថាឲ្យអ្នកឲ្យភ្លៀងយប់មិញហ្នឹងខ្ញុំថៃក៏មិនដឹងភ្លៀងហ្នឹងមិនមែនភ្លៀងសម្រាប់អ្នកណាទេគឺជាភ្លៀងសម្រាប់ខ្ញុំភ្លៀងហ្នឹងគឺថាដាក់ទរណកម្មដាក់ទនកម្មខ្ញុំម្នាក់ឯងហ្នឹងឯងខ្ញុំដឹងបានអ្នកចិត្តខាងអ្នកធ្វើដំណើរហ្នឹងប្រាប់ថានាងលោកសិទ្ធិហ្នឹងគាត់បានស្លាប់ហើយហើយស្លាប់ហ្នឹងស្លាប់ដោយសារអីភ្លៀងយប់មិញហ្នឹងលាយឡំទៅដល់ខ្យល់ព្យុះយ៉ាងធំថាខ្យល់ព្យុះកំបុតត្បូងហ្នឹងញាតិញោមវាយបំបាក់ផ្ទះលោកសិទ្ធិហ្នឹងអលំក្រាំងងាប់ទាំងអស់លោកសិទ្ធិក៏ស្លាប់ភរិយាលោកសិទ្ធិក៏ស្លាប់កូននៅជាមួយកូនប្រុសហ្នឹងក៏ត្រូវស្លាប់ហើយអ្នកស្រុកអ្នកភូមិហ្នឹងអាចារ្យយូគីហ្នឹងនាំយកអ្នកទាំង3មកដាក់លើជើងថ្កល់តែមួយដុតណា3អ្នកដាក់ទៅទឹមគ្នាដុតឪពុកម្ដាយហើយនឹងកូនច្បងនាងបដាចាគ្រាន់តែលឺថាឪពុកម្ដាយស្លាប់ហើយបងប្រុសក៏ត្រូវស្លាប់ទុនជង្គង់ក្រឹបញាតិញោមធ្លាក់ខ្លួនវិកលចរិតញាតិញោមស្គាល់វិកលចរិតតែស្អីកលចរិតហ្នឹងគឺឈួតហ្នឹងណាលែងពាក់អាវស្លៀកសពតទៀតហើយញាតិញោមនឹងដោះខោអាវកវាត់ចោលអស់ធ្លាក់ខ្លួនឈួតហើយហើយតែងតែឧទានដើរទៅណាតែងតែបន្លឺនៅវាចាថាអោប្តីខ្ញុំក៏ត្រូវស្លាប់ប្តីខ្ញុំក៏បានស្លាប់កូនទាំងពីរជាទីស្រឡាញ់ក៏ស្លាប់ចោលខ្ញុំឪពុកម្ដាយក៏ស្លាប់ចោលខ្ញុំបងប្រុសក៏ស្លាប់ចោលខ្ញុំគ្មានអ្វីជាទីពឹងទៀតទេពោលអញ្ចឹងញាតិញោមហ្នឹងឯងធ្លាក់ខ្លួនឈួតនិយាយតែតឯងរាល់ថ្ងៃតាពាកហ្នឹងពុកម្ដាយក៏ស្លាប់ចោលបងប្រុសក៏ស្លាប់ចោលលោកប្ដីក៏ស្លាប់ចោលខ្ញុំកូនទាំងពីរជាទីស្រឡាញ់ក៏ស្លាប់ចោលខ្ញុំឧទាននិយាយរៀបរាប់រាល់ថ្ងៃហើយក្មេងៗឃើញតនាងបដាចានឹងមិនមានសម្លៀកបំពាក់
ស្លៀកពាក់អញ្ចឹងថាស្រីឈ្កួតនោះនាំគ្នាយកដុំថ្មដុំដីកណាត់ឈើអីគប់កវែងថាមនុស្សឈ្កួតដេញមនុស្សឈ្កួតនោះក្មេងៗគ្នាមិនទៅដឹងអីដេញមនុស្សឈ្កួតហ្នឹងឯងបណ្ដាញដាញ់ទៅនាងវតាចាចេះតែរត់ផងដើរផងទៅដល់វត្តចេតពុនកប់ជួនព្រះសម្មាសម្ពុទ្ធព្រះអង្គកំពុងប្រកាសសម្ដែងពធនាងទៅឈរមើលបរិស័ទទាំងឡាយយាយតាអង្គុយស្ដាប់ធម៌ព្រះសម្មាសម្ពុទ្ធញាតិញោមតាអង្គុយស្ដាប់ធម៌ព្រះអង្គមានអីអ្នកស្រុកអ្នកភូមិយាយតាហ្នឹងឃើញព្រះនាងវតាចាក៏ដេញចេញថាថយចេញមកអញញ៉ៃអីបើឃើញស្រាត់នៅណៅកោកនោះមនុស្សឈួនបានព្រះសម្មាសម្ពុទ្ធព្រះអង្គហាមថាណែយាយតាទាំងឡាយកុំដេញព្រះនាងបដាចាកុំដេញនាងឲ្យចេញអីឲ្យនាងចូលមកស្ដាប់ធម៌តថាគតបានយាយតាទាំងឡាយក្នុងកាលនោះទាញកសែងកមារខ្លួនហ្នឹងរំលាកបំពាក់ដែលនៅសល់ហ្នឹងក្របដណ្ដប់ខ្លួនប្រានរបស់នាងបដាចាទៅបាននាងបដាចាចូលមកថ្វាយបង្គំព្រះអង្គដោយសេចក្តីជ្រះថ្លាញាតិញោមថ្វាយបង្គំព្រះអង្គដោយសេចក្តីជ្រះថ្លាហើយក៏បានពោលប្រាប់អំពីភាពកំសត់របស់ខ្លួនការធុញថប់របស់ខ្លួនបានពោលឡើងថាបបពិតព្រះអង្គដល់ចម្រើនហើយព្រះអង្គពិចារណាមើលចុះឥឡូវនេះខ្ញុំទៅករណានាងខ្ញុំម្ចាស់ហ្នឹងមិនមានអ្វីជាទីពឹងទៀតទេឪពុកក៏ត្រូវស្លាប់ម្ដាយក៏ត្រូវស្លាប់បងប្រុសក៏ត្រូវស្លាប់ហើយកូនទាំងពីរជាទីស្រឡាញ់ក៏ត្រូវស្លាប់នឹងខ្ញុំប្រកាសណាមានសេចក្តីຕົកយ៉ាងសម្បើមមិនមានអ្វីជាទីពឹងទៀតឡើយឃើញទេហើយនាងបដាចាហ្នឹងសប្បាយចិត្តណាស់សប្បាយចិត្តណាស់ព្រោះបានមកអង្គុយស្ដាប់ធម៌ព្រះអង្គព្រោះអ្នកទាំងឡាយគេឃើញនាងបដាចាគេដេញមើលទាំងក្មេងទាំងចាស់ដេញចេញគេមិនឲ្យមកចិត្តទេហើយស្រាប់តែមានតែព្រះសម្មាសម្ពុទ្ធមួយគត់ដែលហៅនាងបដាចាដោយវាចាដល់ពិរោះឃើញទេសบายចិត្តប៉ណ្ណាទៅចិត្តញោមសบายចិត្តប៉ណ្ណាទៅដែលអ្នកទាំងឡាយគេមិនចូលចិត្តស្រាប់តែមានមហាបរោះតែមួយគត់ដែលចូលចិត្តនាងអ្នកទាំងឡាយកុំដេញនាងចេញឲ្យនាងចូលមករកតថាគតចុះពាក្យហ្នឹងបានចូលទៅក្នុងបេះដូងនាងបដាចានាងបដាចាកើតចិត្តសប្បាយរីករាយយ៉ាងខ្លាំងរៀបរាប់ពីវិបត្តិរបស់ខ្លួនថ្វាយដល់ព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ជ្រាបបានព្រះអង្គទ្រង់ត្រាស់សម្ដែងថាអ្នកសន្តិបតតាតាណាយៈនបេតានបេពន្ធវាអន្តកេណាតិបណ្ណសណដហេញាតីសតានតាអេតមត្ថវសង្ញត្ថវាបណ្ឌិតោសីលសង្វុតោនពៀនាងកមនាងមគ្គងខពមេវៈវិសោធយេដឹងពុទ្ធដោយការព្រះអង្គដែលព្រះអង្គត្រាស់សម្ដែងចឹងញាតិញោមដោយ
ថាប្រែជាខ្មែរយើងថាកូនទាំងឡាយហ្នឹងបានមកជាទីពឹងមិនបានទេមាតាបិតាញាតផៅពងទាំងឡាយហ្នឹងបានមកជាទីពឹងមិនបានទេហ្នឹងគាត់បីជាអ្នកសង្រួមឲ្យល្អប្រព្រឹត្តទៅជាមួយគ្នានឹងការសង្រួមទៅក្នុងសិលហើយជំរះផ្លូវទៅកាន់ព្រះនិព្វានបណ្ឌិតោសីលសង្វុតោនិព្វាននាងកមនាងមគ្គងខពមេវៈវិសោធយេក៏បីជំរះផ្លូវទៅកាន់ព្រះនិព្វានបើបណ្ឌិតដឹងនៅសេចក្តីនេះហើយក៏បីជំរះផ្លូវទៅកាន់ព្រះនិព្វានឲ្យបានបរិសុទ្ធល្អហ្នឹងគ្រាន់តែពនាងបដាចាស្ដាប់ពុទ្ធវាចាដែលជាវាចារបស់ព្រះសម្មាសម្ពុទ្ធប្រពន្ធនេះនាងបដាចាជាការឈួតនឹងទៅញាតិញោមជាលែងឈួតលែងលែងបាត់បង់ស្មារតីក៏មានស្មារតីឡើងវិញញាតិញោមហ្នឹងមានដីស្មារតីឡើងវិញសូមព្រះអង្គបួសសម័យនោះព្រះអង្គអនុញ្ញាតឲ្យស្ត្រីបួសញាតិញោមសូមព្រះអង្គបួសព្រះអង្គក៏ឲ្យទៅបួសក្នុងសំណាក់ភិក្ខុនៃមាននាងបជាបតេកោតមីជាបឋមប្រធានបួសក្នុងសំណាក់ព្រះនាងបជាបតេកោតមីហើយខាងក្រោយមកបានសម្រេចជាព្រះអរហន្តីមួយព្រះអង្គក្នុងពុទ្ធសាសនាឃើញទេរឿងនេះដែលអាត្មាភាពបានលើកឡើងយកមកសម្ដែងហ្នឹងបញ្ជាក់ទៅលើពាក្យដែលថាកំសត់នេះតែពុទ្ធបរិស័ទប្រុសស្រីលោកតាលោកយាយយុវជនយុវនារីមួយចំនួនតែងតែរើសដាក់ខ្លួនឯងថាខ្ញុំក៏ភពម្លេះខ្ញុំក៏កំសត់អ្វីម្លេះធុញថប់អ្វីម្លេះឃើញទេរឿងប្រព័ន្ធហ្នឹងវាអត់បញ្ហាទេមើលតើណាដែលអភ័ព្វជាងនាងបដាចាទៀតនាងបដាចាប្រមាណអ្នកដែលត្រូវស្លាប់ចោលខ្លួនក្នុងថ្ងៃតែមួយទៀតមិនមែនស្លាប់មួយឆ្នាំមួយឆ្នាំពីរ10ឆ្នាំមួយ10ឆ្នាំពីរឯងប្តីក៏ស្លាប់ក្នុងថ្ងៃហ្នឹងកូនក៏ស្លាប់ក្នុងថ្ងៃហ្នឹងកូននឹងពីរឪពុកម្តាយហើយនឹងបងប្រុស6នាក់ស្លាប់ក្នុងថ្ងៃតែមួយតើកាត់ទុកប្រពន្ធណាទៅឃើញទេកាត់ទុកប្រពន្ធណាទៅហើយនាងអភ័ព្វប្រពន្ធណាទៅកំសត់ប្រពន្ធណាទៅពិចារណាមើលហ្នឹងគាត់តែរឿងត្រឹមតែប្តីមានស្រីហ្នឹងចង់ទៅបួសឃើញទេមានអីខ្វះអីយាយមកជួបអាត្មាអើយដូចកូនអើយមិនយាយអីម៉ានអាយុត្រឹម40 50អីហ្នឹងប៉ណ្ណឹងយាយហ៎បាក់ចិត្តដល់កូនក៏ភពអភពអ្វីម្លេះជាតិនេះហ្នឹងឈឺចាប់អ្វីម្លេះក្នុងជាតិនេះមិនយាយតាមានស្រីហើយមានទៅយាយទៅហួងខែងអីទៀតមកថ្មិញអស់អាលិញហើយហ្នឹង
ហ្នឹងរោសលរោទៀនទៅគាត់ទៅរោអីទៅរោទៅចិត្តវាអណ្ដាច់តែអញ្ចឹងអណិតគាត់ដែរដល់ពេលអញ្ចឹងដូចចောင်းគាំងបេះដូងជំនួសគាត់ហ្នឹងហើយបើយាយមិនធ្វើខ្លួនឲ្យស្អាតអញ្ចឹងគេទៅរោមួយទៀតទៅកំបទោសពីតាអាត្មានិយាយអញ្ចឹងឡើងថាកាន់ជើងតាតាថាកាន់តែជើងប្រុសប្រុសគ្នាឯងលោកហ្នឹងអញជប់ស្ដាប់ជប់ជប់ទៅបើនេះនិយាយស្មោះត្រង់ថាពេលខ្លះវាមានចំណុចខ្វះខាតពីខាងភរិយាផងដែរហ្នឹងហើយពេលខ្លះហ្នឹងបដ ாய் ពេកទៅប្តីហ្នឹងក៏ចេះតែទៅទៅខូចទៅហ្នឹងវាអាស្រ័យដោយការអធិស្ឋានហើយនឹងការអប់រំទូលមានចិត្តរៀងរៀងខ្លួនចឹងហើយបានព្រះអង្គសម្ដែងអំពីធម៌សង្គ្រោះរវាងប្តីប្រពន្ធញាតិញោមប្តីត្រូវមានធម៌យ៉ាងណាប្រពន្ធត្រូវមានធម៌យ៉ាងណាឲ្យតែមានធម៌រៀងរៀងខ្លួនសុខអត់ចេះបាក់បែកគ្នាទេអត់ចេះឆ្លោះតោះតែងគ្នាទេអត់ចេះព្រាត់ប្រាសគ្នាទេឲ្យតែមានតួនាទីគឺធម៌កាន់បដិបត្តិរៀងរៀងខ្លួនខ្លាចតែអត់ធម៌ខ្លាចតែម្នាក់មានធម៌ឲ្យម្នាក់ទៀតហ្នឹងវាមានតែអធម៌វាមិនមែនមានធម៌អាហ្នឹងគឺប្រកាសជាបញ្ហាហើយប្រកាសជាឆ្លោះតោះតែងគ្នាហើយហើយបើថាមកបួសមកជាអីមកបួសវត្តកោះមកដល់បួសវត្តកោះហ្នឹងខ្វះយាយជីបានចាប់ពីហាឡើងលើអត់យកទេហាចុះក្រោមហាក្រាស់យកមកតែយកមកដាំបាយមិនកើតផងលាងចានមិនកើតផងទៅត្រេតទៅត្រូនយកមកវេទនាលោកងាប់ពិបាកលោកធ្វើបន់ឲ្យនោះនិយាយចឹងត្មងទៅយកក្មេងៗមានសុខភាពល្អបាទរៀបចង្ហាន់លោកហ្នឹងក៏បានស្អាតបាទចានក្បាតអីហ្នឹងគឺថាលះលហួនណាបើមិនចេះចង់បាននិយាយជីក្មេងៗអីទេបាទថាជាជីក្មេងៗគាត់មានកម្លាំងបាទកម្លាំងតនេតនេទៅគាត់ឈូសឆាយសម្អាតវត្តសម្អាតស្មៅទៅវាចាស់ចាស់ហ្នឹងពិបាកដល់ដើរលាងកាកស្លាគាត់ស្ដោះពេញទៅវត្តពេញទៅសាលាឆាន់ឥឡូវហ្នឹងហើយធ្វើបន់ប្រាថ្នាស្អាតចង់ស្អាតម្នាក់ម្នាក់ប៉ិនមកវត្តម្ដងម្ដងមើលចុះកាក់ស្លាឡើងដាបចង់លិចលងលោកងាប់ទៀតកាក់ស្លាស្ដោះអាហ្នឹងនិយាយមួយចំនួនណាបើនិយាយខ្លះគាត់មានអនាម័យគាត់សិតមានកំប៉ុងគាត់សិតតែមានស្បោងគាត់ណាគាត់ខាក់ស្ដោះអីជាគាត់ដាក់ក្នុងស្បោងក្នុងកំប៉ុងគាត់បើនិយាយខ្លះអត់ទេអញ្ចឹងបានតារោមួយទៀតខុសមែននោះទឹកមាត់អង្គុយទៅណាស្ដោះទៅនឹងអាមកវត្តហើយនឹងមកវត្តហើយនឹង
វិសុងវិសុងរខណដ្ឋាយៈមកសមាទានសិលនោះបាណាតិបាតាវេរមណីសិក្ខាប្រទាំងសបាទិយាមិផែតលោកកិច្ចវិញហើយដល់ពេលឃើញខាស្ដោះខាស្ដោះអាមហោប្រងឆ្ងាញ់ហើយហ្នឹងគឺវាឆ្អែតណាលែងឆ្ងាញ់បដ ாய் ហ្នឹងមានស្អីអាអត់ពីល្ងាចល្មូពោះហើយក្រូចក្រូចក្រូចហើយព្រឹកឡើងនឹកឃើញអូស្អែកថ្ងៃសិលអាត្មាកាលនៅលោកនេនតូចតូចហ្នឹងឃ្លានណាញោមនិយាយប្រាប់ត្រង់ហើយទៅអញ្ចឹងទៅឲ្យដល់ថ្ងៃសិលឲ្យដល់ថ្ងៃសិលអញបាននំទៀតហើយនៅក្នុងខ្លួនអញ្ចឹងកាលនៅតូចតូចឃ្លានណាញោមអើយអាយុ13 14ឆ្នាំហ្នឹងកាលអាត្មាបួសដល់ពេលអញ្ចឹងបានឲ្យថ្ងៃសិលឲ្យដល់ថ្ងៃសិលសុបាយចិត្តណាដល់ដល់ថ្ងៃសិលដឹងបាននំបានមហូបឆ្ងាញ់ឆាន់ហើយប៉ាន់នេះតោះតែម្យ៉ាងវតាតាកទុយបរិអាឆ្នាំខ្លាំងឆ្នាំសកែអាផ្សែងធុកមធ្យមហ៎ញោមប៉ាន់ងុំអាផ្សែងបរិហ្នឹងមានអីសោតធោះហើយទៅអង្គុយឆាន់ទៅតាតាវាចាចាខ្លះស្លឹកសកែអង្គុយចឹងហោងដាក់ពីមុខលោកភុយភុយរកត់មកឆាន់ទៅកូនឆាន់ចាចារកត់ឆាន់ចាចាច្រានលបលស្អីបើស្អីបរិយចង់ងាប់សង្កាកាំងបេះដូងលោកឆ្លក់អាផ្សែងបរិយនឹងចង់ស្លាប់ហើយយាយយាយផែតខាកផែតហើយទៅមើលក្រោមសាលាឆាន់សាលាឈើខាងស្រុកអាត្មាហ្នឹងសាលាឈើទៅមើលក្រោមសាលាឆាន់ដើមស្រួលហ្នឹងជាប់ទំនប់ជើងក្ហមលងាស្មានតែជន់ឈាមឯណាមកទៀតហើយធ្វើបន់ប្រាថ្នាចង់បានស្អាតណាកើតជាតិណាណាសុំឲ្យខ្ញុំនឹងរុកល្អរុកស្អាតប៉ិនយកសម្រាប់មកប្រជុំកលែងវត្តអារាមកលែងសេនាសនៈរបស់សង្ឃហ្នឹងអារឿងកតុយបរិយរបស់តាតាហ្នឹងវាមួយរឿងហើយកាក់ស្លារបស់លោកយាយលោកយាយហ្នឹងមួយរឿងហើយអើចារឿងស្បោងអីមកទៀតនោះខ្ចប់ស្អីដាក់អាស្បោងដាក់នំនោះបើសិនមកវត្តទិញចេកមកទៀតបាយទៅសបកចេកហ្នឹងហើយនឹងអាស្បោងដាក់ទឹកសឡនំបញ្ចុកហ្នឹងដល់ពេលថ្ងៃសិលហ្នឹងផ្ទេផ្ទូណាផ្ទេផ្ទូມັນទៅដាក់ធុងសម្រាប់ឯណាយាយយាយមួយចំនួនហ្នឹងគាត់ມັນទៅដាក់ធុងសម្រាប់អីអាស្បោងវេចខ្ចប់នំចង្ហាន់សឡទឹកសឡនំបញ្ចុកអីហ្នឹងទៅគាត់ញាត់ទៅតាមប្រឡោះអានៀបក្រែអាសាលាឆានឈើឬក៏គាត់ក៏វែងចោលនៅជុំវិញសាលាឆានហ្នឹងប្រជុំឡើងពេញវត្តឃើញទេហើយហ្នឹងឯធ្វើធ្វើម៉េចញាតិញោមប្រាថ្នាឲ្យរុកល្អឲ្យរុកស្អាតយ៉ាងម៉េចកើតប្រាថ្នាយ៉ាងម៉េចឥឡូវហ្នឹងបើធ្វើបន់ធ្វើទៀនវាខ្វះបញ្ញាអញ្ចឹងអញ្ចឹងចង់ឲ្យរុកល្អចង់ឲ្យរុកស្អាតបើមិនបានប្រហែលណាឲ្យបានប្រហែលគង់សម្ឿនក៏បានដែរ
ធ្វើបន់ឲ្យមានបញ្ញាញាតិញោមតែទៅវត្តទៅវាអីតែទៅវត្តទៅវាអីអញ្ចឹងទៅសមាទានសិលធ្វើបន់អីតាតាបកែជក់បរិយហ្នឹងបថយបរិយទៅកតុយបរិយឆ្នាំខ្លាំងអីហ្នឹងថាជក់អីជាឲ្យឆ្ងាយពីលោកមកឆ្ងាយពីលោកមកលោកកំពុងឆាន់កំពុងទេសនាឯងពេលខ្លះកំពុងទេសនាហ្នឹងញាតិញោមអាសានិយាយរឿយរឿយហើយពងទេសនាចាត់តារោធម្មីវឋន្តេអាយុវណ្ណោសុខังបលៀងអាយុហាមាត់រៀងធំផ្សែងបរិយមកភុជចូលមាត់លេបក្អឹកបិះងាប់ដោយសារផ្សែងបរិយអាចារ្យខ្លះហ្នឹងពេលនេះវាខ្វះបញ្ញាពេលខ្លះហើយរឿងធុកនឹងដែរបកែណារឿងអុចធុកពេលមានកម្មវិធីបន់ទៀនយន្តការផ្ទះនឹងតូចមុនលោកទៅសង្ឃទៀនទៅឆាន់និយាយអុចធុកអត់ដឹងថាមុនលោកមកឆាន់ហើយមកអុចធុកហើយអុចធុកអាផ្សែងធុកហើយនឹងមនុស្សហ្នឹងវាយ៉ាងម៉េចគាត់ចេះរត់ចេញពីផ្ទះរត់ចេញពីរោងបន់អូធុំធុកនៅម្បានេះតិគុណមុនឆានឲ្យច្រើនច្រើននេះគុណឲ្យច្រើនច្រើនមកបើឆ្លក់ផ្សែងធុកចង់ងាប់លោកហើយហ្នឹងហ្នឹងនេះកន្លែងហ្នឹងខ្វះបញ្ញាញាតិញោមហើយធ្វើបន់ធ្វើទៀនដល់ទៀងធុកមកអុចដល់ទាំងដៃទាំងដៃដឹងអាមិញរឿងធុកហ្នឹងយើងបូជាប្រពុតបូជាពធពសងហើយបូជាហើយតែឲ្យមានបញ្ញាម៉ោងលោកឆានអានងម៉ោងលោកឆាន់ម៉ោងអីចឹងទៅកុំឲ្យវាមានផ្សែងធុកកុំឲ្យវាមានផ្សែងបរិយកុំឲ្យវាមានការខកស្ដោះទឹកមាត់សិតតែមលូស្លាហ្នឹងលោកចេះខ្ពើមដែរតាមិនមិនចេះខ្ពើមណាញោមឯងចេះខ្ពើមញាតិញោមលឺថាទឹកមាត់មលូស្លាហ្នឹងចង់ក្អួតញាតិញោមស្ដាប់ឮតាមវិទ្យុហើយសើចនេះអាត្មាគាត់ថាឧទាហរណ៍យើងណែគុណនិយាយដូចមកទេណាដូចស្រាទឹកមាត់ស្លាអីហ្នឹងកណាខ្ពើមហ្នឹងញាតិញោមខ្លះស្ដាប់ឮខ្ពើមខ្ពើមណាស់ញាតិញោមទៅមិនទៅហើយតាមវត្ថុហ្នឹងមិនដឹងថាឮច្បាស់ឬក៏មិនច្បាស់ញាតិញោមព្រោះអាត្មាភាពនេះកំពុងតែឡាយចេញពីកត់ទៅពីវត្តទៅឡាយផ្ទាល់ទៅញាតិញោមនឹងដល់ហ្នឹងអាត្មាភាពគាត់និយាយពីនាយពីអាយហោហែមករឿងការធ្វើបន់ធ្វើទានសូមឲ្យប្រកបដោយបញ្ញាម៉ោងប្រសងឆាន់អីតាតាផ្អាកប្រហើយបរិយខ្លះទៅហើយយាយយាយផ្អាកតាពីមលូខៈស្ដោះខ្លះទៅហើយការដែលអុចធុកក៏បថយខ្លះទៅហ្នឹងអញ្ចឹងចឹងញាតិញោមហើយចេះពិចារណាយកខ្លួនឯងហ្នឹងទៅប្រៀបផ្ទឹមបើសិនជាញាតិញោមវិញតែយ៉ាងម៉េចពេលដែលបរិភោគអាហារមានផ្សែងធូបមានផ្សែងបរិយញាតិញោមហូបកើតទេហ្នឹងហូបវាមិនកើតទេទោះបីតែហូបក៏ចេះតែហូបតែមកស្លាប់ព្រាពីស្លាប់ព្រាទៅគម្រប់កាច់ទៅហើយញាតិញោមមុនលោកឆាន់អញ្ចឹងឃើញលោកឆាន់តិចតិចជាឆ្ងល់ដូចគុណមិនឆាន់តិចម្ល៉េះឃើញទេមិនក៏មិនឆាន់ឲ្យច្រើនច្រើនតែឆាន់តិចម្ល៉េះដូចគុណមហោមញោមកណាសិតតែប៉ណិតប៉ណិតសិតតែមឹកសិតតែបង្កង
សាក្តាមឆាហើយយ៉ាងទៅហើយថាមកជូគ្រឿងសាច់ជ្រូកសាច់គោកកោអីចឹងហាញ់ឆ្ងាញ់ណានេះមកឆាន់បន្តិចមិនបន្តិចបើផ្សែងបរិយខ្លាំងពេកផ្សែងធូបខ្លាំងពេកឆាន់តែបានច្រើនណាបើចឹងហើយបានថាចំពោះអាត្មាកម្មវិធីដូចសូត្រមន្តដាពឹស្ដាអីអាត្មាកម្រទៅណាបើញាតិញោមនិមន្តណាអាត្មាមិនដែរទទួលទេជៀសវាងតែជៀសមិនរួចអាហ្នឹងចេះទៅម្ដងម្យាមថាប្រកដីអត់ទៅដោយសារអីមិនទៅអាត្មាខ្លាចផ្សែងធុបនិយាយឲ្យត្រង់សូត្រមន្តរំដោះគ្រោះនេះមួយផ្សែងធុបអត់ហើយសង្កទាននេះមួយទៀតពេលព្រឹកហ្នឹងមុនលោកទៅហ្នឹងអត់ធុបហើយអត់អង្គុយនៅអាចិតជើងធុបហ្នឹងមុខអាត្មាជាប់ហ្នឹងដោយសារផ្សែងធុបតើណែមិនមែនជាប់តែមុខទេខូចដល់ច្រមុះអាត្មាទៀតងើតងកងើតងកដល់រាល់ថ្ងៃនេះឃើញនិយាយងល់ងល់ហ្នឹងញាតិញោមយល់ងល់ងល់ហ្នឹងដោយសារអីដោយសារផ្សែងធុបហ្នឹងហើយតែពេលអញ្ចឹងបន់ទៀនមកមកអាចកិច្ចបានអាត្មាអត់ទៅទេបើថាទេសនាទៅបើទេសនាអត់ឲ្យអត់ធុបទេអត់ទៅទៀនអីបានបើអត់ធុបអត់ទេអត់ឲ្យអត់ទេបន់ទៀនវាហាមកើតព្រោះទម្លាប់គេអត់ទៅហើយស្រុកភូមិខ្លះក៏ថាអូតបន់អត់ធុបហ្នឹងមិនឧទ្ទិសដល់ដូនតាកើតវាមិនមែនដូនតាណាស៊ីផ្សែងធុបទេវាគ្មានអើដូនតាញាតិញោមហ្នឹងដូនតាអាត្មាមិនទៅស៊ីផ្សែងធុបទេមិនសំខាន់លើផ្សែងធុបអីយើងបូជាទៅផ្កាឈូកផ្កាម្លិះអីទៅណាបើអត់ផ្កាឈូកផ្កាម្លិះអីទេគ្មានលុយទិញម្រាមដៃយើងហ្នឹងទាំង10ហ្នឹងឧបកិច្ចថាជាផ្កាឈូកទៅម្រាមដៃ5ហ្នឹងឧបកិច្ចថាជាទៀនទៅម្រាមដៃហ្នឹងណាឧបកិច្ចតាំងចិត្តបូជាព្រះសម្មាសម្ពុទ្ធមើលដូចទេវទត្តអញ្ចឹងនៅពេលដែលបឋមនីស្រោបទេវទត្តថ្វាយរូបរាងកាយនេះដល់ព្រះរតនត្រ័យទេវទត្តឆ្លាតរូបរាងកាយនេះវាត្រូវវិនិច្ឆ័យហើយវាត្រូវអស់ជីវិតហើយវាធននីស្រោបតាំងចិត្តអធិដ្ឋានថ្វាយអវយវៈតូចធំរូបរាងកាយដល់ព្រះសម្មាសម្ពុទ្ធឃើញទេឈ្មោះថាទេវទត្តនឹងបានធ្វើនៅជីវិតៈបរិច្ចាណែដេកមួយចង្អាងណែដេកចង្អាងទេវទត្តនឹងបូជាដល់ព្រះសម្មាសម្ពុទ្ធពធនីស្រូបមួយចង្អាងទៅស្លាប់បដោយនឹងបើទៅទៅសោយទុកនៅក្នុងអវជ័យនរកអានឹងរឿងទោសកំហុសរបស់ទេវទត្តដែលបៀតបៀនដល់ព្រះសម្មាសម្ពុទ្ធត្រូវអណត្រូវប្រទេបធននីស្រោបញាតិញោមហើយត្រូវអនន្តរិយកម្មទៀតបំបែកសងញាំងព្រះលោហិតរបស់ព្រះសម្មាសម្ពុទ្ធឲ្យពុះពងនឹងទោសរបស់ទេវទត្តញាតិញោមទោសរបស់ទេវទត្តណាអញ្ចឹងយ៉ាងណាពុទ្ធបរិស័ទប្រុសស្រីលោកតាលោកយាយទៅវត្តទៅវាយើងតាំងចិត្តបូជាដៃជើងបេះដូង
ថ្វាយដល់ព្រះសម្មាសម្ពុទ្ធយកដៃទាំងគូហ្នឹងដែលយើងផ្គុំដៃទាំងពីរញាតិញោមយកម្រាមដៃទាំង5ណាមកខាង5មកខាង5ហ្នឹងវាដប់ដាក់ចូលគ្នាទៅឃើញដោយផ្កាឈូកទេញាតិញោមកំពុំដោយផ្កាឈូកទេហ្នឹងដែរបើកំពុំដោយផ្កាឈូកតាំងចិត្តបូជាព្រះសម្មាសម្ពុទ្ធថាម្រាមដៃនេះខ្ញុំព្រះករុណាបូជាព្រះសម្មាសម្ពុទ្ធគឺថាប្រៀបធៀបដូចជាផ្កាឈូកដើម្បីបូជាព្រះសម្មាសម្ពុទ្ធតាំងចិត្តអញ្ចឹងទៅវិញល្អហើយប្រសងប្រមួយលើដៃលោកយាយលោកតាក៏មានសុខភាពល្អមិនត្រូវផ្សែងធូបផ្សែងទៀនអីហ្នឹងវាប៉ះពាល់ដល់សុខភាពព្រោះផ្សែងធូបអីហ្នឹងវាគ្រោះថ្នាក់ណាស់ដល់សុខភាពហ្នឹងនឹងវាចង់ខ្លាំងជាងបរិយផងអញ្ចឹងមកអីសែនអីក៏អុចធូបខ្លាំងពេកហើយចេះឆ្ងល់អញអត់ជក់បរិយសោះហងតែមើលបណិតមើលសួតគេថាសោះប៉ាន់មេដៃដោយសារអីដោយសារអីគឺដោយសាររឿងផ្សែងធូបហ្នឹងហើយអញ្ចឹងពិចារណានៅក្នុងសេចក្តីនេះសរុបសេចក្តីមកអាត្មាភាពចង់និយាយថាការធ្វើបុណ្យធ្វើទានត្រូវប្រកបដោយបញ្ញាណាញាតិញោមធ្វើបុណ្យធ្វើទានត្រូវប្រកបដោយបញ្ញាការដែលធ្វើបុណ្យប្រកបដោយបញ្ញាកើតជាណាណាមានទាំងទ្រព្យមានទាំងសម្បត្តិមានទាំងបញ្ញាមានទាំងវិជ្ជាឃើញទេមានទ្រព្យហើយឆ្លាតទៀតចេះដឹងទៀតរបស់ញាតិញោមធ្វើបុណ្យធ្វើទានប្រះចាកបញ្ញាកើតជាណាណាមានទ្រព្យមានសម្បត្តិតែមិនមានបញ្ញាអាហ្នឹងដោយសារយើងធ្វើបុណ្យហ្នឹងវាខ្វះបញ្ញាធ្វើអបុណ្យហ្នឹងអុចធុកឲ្យឆ្លក់លោករកឆានមិនកើតរកសោតធមមិនកើតសោតមុនដោះគ្រោះដូចគុណលេងមកអស់ដូចគុណសោតមុនដោះគ្រោះអីណាលើកឥសីលេងមកអស់យកមេធំធំបន្ធុកអុចផ្សែងឡើងស្លុបហើយទៅសោតអីកើតហាមាត់បន្តិចអាផ្សែងធុកហ្នឹងចូលមកក្នុងមាត់ហ្នឹងឆ្លក់ចំបកាច់ប្រមាណដងហ្នឹងតែអាត្មាចឹងអាត្មានឹកឃើញថារៀងលើតែបុណ្យលើតែសោតមុនលើករិស័យម្ដោះគ្រោះចង់កទៀនអីដូចចង់អញើតមិនអញើតអីញើតផ្សែងធុកហ្នឹងនឹងខ្លាចអុចធុកច្រើននោះហើយកម្មវិធីហ្នឹងក៏ឈានចូលមកដល់ទីបញ្ចប់ហើយញាតិញោមម៉ោងបានម៉ោង 2:56 ហើយញាតិញោមនឹងអាត្មាសំដែងតែ1ម៉ោងទេបើម៉ោង2ដល់ម៉ោង3រសៀលហើយជាចុងក្រោយនេះពាក្យពេចន៍សំដីនិយាយទៅលឹះលួសខ្វះខាតអត្ថាធិប្បាយទៅវាមិនត្រូវទឹកចិត្តទឹកបច្ច័យរបស់លោកតាលោកយាយអ្នកមានខ្លួនទាំងឡាយសូមអធិស្ឋានអភ័យទោសដល់អង្គខ្ញុំបកណ្ណាអាត្មាភាពផងអាត្មាភាពមិនយកទោសយកពេញញាតិញោមទេសូមញាតិញោមពុទ្ធបរិស័ទប្រុសស្រីខន្តីអធិស្ឋានដល់អង្គអាត្មាភាពផងដើម្បីបានក្នុងការប្រកាសសម្ដែងព្រះធម៌តទៅខ្ញុំបកណ្ណាអាត្មាភាពសូមនមស្ការថ្វាយបង្គំលាហើយនឹងសូមចម្រើនពរលា